គម្ពីរសុភាសិតជំពូក28មនុស្សអាក្រក់គេរត់ក្នុងការដែលគ្មានអ្នកណាដេញតាមសោះតែមនុស្សសុចរិតមានចិត្តក្លាហានដូចសឹងវិញកាលណាមានការបាក់បោកកើតឡើងក្នុងស្រុកនោះរមែងមានចៅវាយជាច្រើនតែបើមានមនុស្សម្នាក់ដែលមានយោបល់ហើយនឹងតម្រេះនោះនគរនឹងស្ថិតស្ថេរនៅតទៅបានមនុស្សក្រដែលពីលលើមនុស្សកំសត់ទុរគតនោះធៀបដូចជាភ្លៀងយ៉ាងខ្លាំងដែលបោះរំលីងមិនឲ្យមានអាហារសល់ឡើយពួកអ្នកដែលបោះបង់ចោលបញ្ញត្តិច្បាប់គេរមែងសរសើរមនុស្សអាក្រក់តែអស់អ្នកដែលប្រព្រឹត្តតាមបញ្ញត្តិច្បាប់វិញនោះតែងតែតតាំងនឹងគេមនុស្សអាក្រក់មិនយល់សេចក្តីយុត្តិធម៌ទេតែពួកអ្នកដែលស្វែងរកព្រះយេហូវ៉ាគេយល់គ្រប់ទាំងអស់វិញមនុស្សក្រីក្រដែលប្រព្រឹត្តតាមផ្លូវទៀងត្រង់របស់ខ្លួននោះវិសេសជាមនុស្សក្រវិចក្រវៀនក្នុងគ្រប់ទាំងផ្លូវរបស់គេទោះបើជាអ្នកមានក៏ដោយអ្នកណាដែលប្រព្រឹត្តតាមបញ្ញត្តិច្បាប់នោះជាកូនដែលមានប្រាជ្ញាតែអ្នកណាដែលភពប្រសពនឹងមនុស្សល្មប់ស៊ីផឹកនោះនាំឲ្យឪពុកមានសេចក្តីខ្មាស់វិញអ្នកណាដែលចម្រើនទ្រព្យសម្បត្តិខ្លួនដោយយកការហើយដោយដាក់បុលនោះគឺប្រមូលទុកសម្រាប់មនុស្សដែលមានចិត្តមេត្តាដល់មនុស្សទាល់ក្រទេអ្នកណាដែលបែរត្រជាចេញមិនព្រមស្ដាប់បញ្ញត្តិច្បាប់នោះទោះទាំងពាក្យអធិដ្ឋានរបស់អ្នកនោះក៏ជាទីស្អប់ខ្ពើមដែរអ្នកណាដែលនាំឲ្យមនុស្សទៀងត្រង់វង្វេងតាមផ្លូវអាក្រក់អ្នកនោះឯងនឹងធ្លាក់ទៅក្នុងរណ្ដៅដែលខ្លួនបានជីកវិញតែមនុស្សទៀងត្រង់នឹងគ្រងបានសេចក្តីល្អជាមរតកមនុស្សអ្នកមានគេតែងប្រកាន់ថាខ្លួនមានប្រាជ្ញាតែមនុស្សក្រដែលមានយោបល់នឹងស្ទុងមើលឲ្យស្គាល់គេបានកាលណាមនុស្សសុចរិតមានចិត្តជំនះនឹងបណ្ដាជនមានសេចក្តីអំណរជាខ្លាំងក្រៃលែងតែបើកាលណាមនុស្សអាក្រក់បានតាំងឡើងនោះជនទាំងឡាយនាំគ្នាពួនខ្លួនវិញអ្នកណាដែលគ្រប់បង្ការរំលងរបស់ខ្លួននោះនឹងមិនចម្រើនឡើយតែអ្នកណាដែលលន់តួហើយលះបង់អំពើនោះនឹងប្រទះបានសេចក្តីមេត្តាករណាវិញសប្បាយហើយអ្នកណាដែលមានចិត្តកោតខ្លាចជានិច្ចតែអ្នកណាដែលតាំងចិត្តរឹងទទឹងនោះនឹងធ្លាក់ទៅក្នុងសេចក្តីអន្តរាយវិញមនុស្សអាក្រក់ដែលគ្រប់គ្រងលើប្រជាជនទាល់ក្រនោះធៀបដូចជាសឹងដែលក្រហមគំរាមហើយដូចខ្លាឃ្មុំដែលកំពុងស្វែងរកអាហារចៅវាយណាដែលខ្វះយោបល់នោះតែងតែសង្កត់សង្កិនជន់ជាយ៉ាងខ្លាំងតែអ្នកណាដែលស្អប់សេចក្តីលោភនោះនឹងបានចម្រើនអាយុយឺនយូរវិញឯមនុស្សដែលមានទោសជាអ្នកកំចាយឈាមគេនោះនឹងរត់ចូលទៅក្នុងរណ្ដៅកុំឲ្យអ្នកណាខាត់វាឡើយអ្នកណាដែលដើរដោយទៀងត្រង់នោះនឹងបានប្រោសឲ្យរួចតែអ្នកណាដែលកាន់តាមផ្លូវវាចនោះនឹងត្រូវធ្លាក់ចុះដោយឆាប់រហ័សអ្នកណាដែលធ្វើស្រែខ្លួននោះនឹងបានអាហារជាបរិបូរតែអ្នកណាដែលជាប់តាមមនុស្សចោលម្សិលនោះនឹងបានសេចក្តីកំសត់យ៉ាងឆ្អែតវិញមនុស្សស្មោះត្រង់នឹងបានពរជាបរិបូរតែអ្នកណាដែលប្រញាប់ប្រញាល់ឲ្យបានជាអ្នកមាននោះនឹងមិនរួចចាក់ពីទុះឡើយការដែលយកយល់ខាងមនុស្សណានោះមិនល្អទេហើយដែលប្រព្រឹត្តរំលោភច្បាប់ឲ្យតែបានអាហារបន្តិចបន្តួចនោះក៏មិនល្អដូចគ្នាអ្នកណាដែលមានភ្នែកអាក្រក់នោះកំពុងតែរស់រាន់ដេញតាមទ្រព្យសម្បត្តិឥតដឹងឡើយថាសេចក្តីខ្វះខាតនឹងតាមខ្លួនទាន់អ្នកណាដែលបន្ទោសដល់មនុស្សនោះនៅជាន់ក្រោយនឹងមានគេរាប់អានខ្លួនជាជាងអ្នកដែលបញ្ចាច់ដោយអណ្ដាតទៅទៀតអ្នកណាដែលលួចយករបស់ឪពុកឬម្ដាយខ្លួនរួចពោលថាមិនមែនជាបាបទេអ្នកនោះឯងជាសំឡាញ់នឹងពួកអ្នកបំផ្លាញហើយអ្នកណាដែលមានចិត្តធំនោះបណ្ដាលឲ្យមានសេចក្តីទាស់តែងគ្នាឯអ្នកណាដែលទុកចិត្តដល់ព្រះយេហូវ៉ាវិញនោះទើបនឹងបានថ្កុំថ្កើងឡើងអ្នកណាដែលទីពឹងតែចិត្តខ្លួនឯងនោះជាអ្នកល្ងីល្ងើនោះជាអ្នកល្ងីល្ងើហើយតែអ្នកណាដែលប្រព្រឹត្តដោយប្រាជ្ញាវិញនោះនឹងបានប្រោះឲ្យរួចអ្នកណាដែលចែកចាយឲ្យដល់ពួកទាល់ក្រអ្នកនោះនឹងមិនខ្វះខាតឡើយត
ែអ្នកណាដែលគេចភ្នែកចេញនោះនឹងត្រូវពាក្យប្រតិចផ្ដាសាជាច្រើនបើកាលណាពួកមនុស្សអាក្រក់បានតាំងខ្លួនឡើងនោះមនុស្សទាំងឡាយនាំគ្នាភួនខ្លួនអស់តែកាលណាពួកនោះវិនាសបាត់ទៅវិញនោះមនុស្សសុចរិតរមែងចម្រើនឡើងវិញ។